សភាពការតាមព្រំដែនរដ្ឋមន្ត្រីមហាផ្ទៃប្រាប់កម្លាំងឲ្យបង្កើនការប្រុងប្រយ័ត្នពីការឈ្លានពានរបស់បច្ចាមិត្ត។ ថ្លែងចែករំលែកព័ត៌មានជុំវិញនឹងការវិវត្តសភាពការនៅក្នុងប្រទេសថៃ រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកឧបនាយករដ្ឋមន្ត្រីសសុខាបាននិយាយថា ថៃកំពុងព្យាយាមបង្វែរបញ្ហាផ្ទៃក្នុងប្រទេសដ៏រញ៉េរញ៉ៃរបស់ខ្លួនមកភ្ជាប់នឹងរឿងព្រំដែនជាមួយកម្ពុជា ដើម្បីឲ្យមានការប្រឈមមុខដាក់គ្នាដោយកម្លាំងប្រដាប់អាវុធតាមខ្សែបន្ទាត់ព្រំដែន។ ក្នុងន័យនេះ រដ្ឋមន្ត្រីមហាផ្ទៃបានប្រាប់ឲ្យកម្លាំងនគរបាលជាតិបង្កើនការប្រុងប្រយ័ត្នពីការឈ្លានពានរបស់បច្ចាមិត្ត។ យោងខ្លឹមសារដែលចេញផ្សាយដោយក្រុមអ្នកនាំពាក្យក្រសួងមហាផ្ទៃ ក្នុងគ្រាចុះសួរសុខទុក្ខនិងសំណេះសំណាលជាមួយកងកម្លាំងនគរបាលការពារព្រំដែនក្បែរតំបន់មុំ3 នាព្រឹកថ្ងៃទី11ខែមិថុនាឆ្នាំ2025 លោកនាយឧត្តមសេនីយ៍សសុខាបានចែករំលែកព័ត៌មានសំខាន់អំពីសភាពការក្នុងប្រទេសថៃ ដែលពេលនេះបាននឹងកំពុងមានភាពរញ៉េរញ៉ៃ និងកំពុងព្យាយាមបង្វែរសភាពការដ៏ស្មុគស្មាញនៅក្នុងប្រទេសរបស់ខ្លួន មកបង្កើតជាព្រឹត្តិការណ៍នាំឲ្យមានការប្រឈមមុខដាក់គ្នាតាមខ្សែបន្ទាត់ព្រំដែនជាមួយនឹងកម្ពុជា។ ក្នុងស្ថានភាពប្រែប្រួលគ្រប់ពេលវេលារបស់ភាគីថៃបែបនេះ លោកនាយឧត្តមសេនីយ៍ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានដាក់បទបញ្ជាផ្ទាល់ទៅដល់ថ្នាក់ដឹកនាំនិងកម្លាំងនគរបាលការពារព្រំដែនទាំងអស់ ឲ្យបង្កើនការប្រុងប្រយ័ត្នគ្រប់ពេលវេលា និងត្រៀមលក្ខណៈឆ្លើយតបប្រកបដោយភាពម៉ឺងម៉ាត់តាមបទបញ្ជារបស់ថ្នាក់ដឹកនាំ។ ថ្លែងចេញពីបរិវេណទីបញ្ជាការវរៈសេនាតូចនគរបាលការពារព្រំដែនគោកលេខ105 ស្ថិតនៅភូមិសែនឌីជះ ឃុំមរតក ស្រុកជាំក្សាន ខេត្តព្រះវិហារ នាយឧត្តមសេនីយ៍សសុខាក៏បាននាំភាពកក់ក្ដៅនិងថាមពលអង្គអាចពីសម្ដេចធិបតីប្រមុខរាជរដ្ឋាភិបាល ទៅគាំទ្រនគរបាលការពារព្រំដែននៅតំបន់មុំ3 ដែលបាននឹងកំពុងឈរជើងបំពេញតួនាទីនិងភារកិច្ចការពារដែនអធិបតេយ្យភាពជាតិ ជាមួយកម្លាំងកងទ័ពនិងកងយុទ្ធពលខេមរៈភូមិន្ទផងដែរ។ លោកបានថ្លែងចាត់ទុកបេសកកម្មរបស់នគរបាលការពារព្រំដែន ជាពិសេសក្នុងកលៈទេសៈរងការប៉ុនប៉ងឈ្លានពានពីកងទ័ពថៃនាពេលនេះ ជាការបញ្ជាក់នូវស្មារតីប្រគិស្មារយ៉ាងរឹងមាំនៃកងកម្លាំងរបស់ជាតិ ដូចគ្នានឹងស្មារតីរួបរួមគាំទ្ររាជរដ្ឋាភិបាលរបស់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេស។ នាយឧត្តមសេនីយ៍រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបន្ថែមថា រាជរដ្ឋាភិបាលនិយាយជារួមនិងដោយឡែកក្រសួងមហាផ្ទៃក្នុងនាមជាសេនាធិការ រួមទាំងថ្នាក់ដឹកនាំរបស់រដ្ឋបាលថ្នាក់ក្រោមជាតិ និងស្នងការនគរបាលគ្រប់រាជធានីខេត្ត បានសហការគិតគូរប្រកបដោយការយកចិត្តទុកដាក់ខ្ពស់ ដើម្បីគាំទ្រជាជំនួយស្បៀងអាហារសម្ភារៈនគរបាលការពារព្រំដែន។ តំណាងកងកម្លាំងនគរបាលការពារព្រំដែន លោកនាយឧត្តមសេនីយ៍ខេងសុមេត អគ្គស្នងការរងនគរបាលជាតិ និងជាមេបញ្ជាការនគរបាលជាតិប្រចាំទិសភូមិភាគទី3 ទី4 និងទី5 បានថ្លែងអរគុណចំពោះលោកនាយឧត្តមសេនីយ៍រដ្ឋមន្ត្រីក្រសួងមហាផ្ទៃ ព្រមទាំងថ្នាក់ដឹកនាំទាំងអស់ ដែលបានតែងតែផ្ដល់ការគាំទ្រលើកទឹកចិត្ត និងផ្ដល់ភាពកក់ក្ដៅគ្រប់បែបយ៉ាងដល់នគរបាលការពារព្រំដែន។ បកកាន់អំណាចនិងរាជរដ្ឋាភិបាលថៃផុងជើងចូលក្នុងវិបត្តិចំពេលសេដ្ឋកិច្ចកំពុងតែដាំក្បាលចុះ។ រាជធានីបាងកក គណៈបកកាន់អំណាចរបស់ប្រទេសថៃ កំពុងរុំព័ទ្ធទៅដោយវិបត្តិសេដ្ឋកិច្ចនិងបញ្ហាចាក់ស្រេះដោយសម្បុកពីងពាងនៅតំបន់ព្រំដែន ទន្ទឹមនឹងការប្រឈមមុខភាពមិនច្បាស់លាស់កាន់តែខ្លាំងថែមទៀតក្នុងសប្តាហ៍នេះ ខណៈតុលាការកំពូលរបស់ថៃចាប់ផ្ដើមបើកសវនាការលើសំណុំរឿងអ្នកនយោបាយដ៏មានឥទ្ធិពលបំផុត គឺលោកថាក់ស៊ីន ដែលអាចឈានទៅដល់ការជាប់ពន្ធនាគារ។ នាមជាមហាសេដ្ឋីផង អតីតនាយករដ្ឋមន្ត្រីផង និងជាឆ្អឹងខ្នងនៅពីក្រោយរាជរដ្ឋាភិបាលរបស់កូនស្រីផង លោកថាក់ស៊ីនពេលធ្វើមាតុភូមិនិវត្តន៍កាលពីឆ្នាំ2023 បន្ទាប់ពីនិទេសខ្លួនអស់រយៈពេល15ឆ្នាំ ក៏បានរួចផុតពីពន្ធនាគារ ដោយបានចាយពេលការឃុំឃាំងខ្លួនស្ទើរទាំងស្រុងនៅក្នុងមន្ទីរពេទ្យ ក្រោមហេតុផលសុខភាព។ យ៉ាងណាក្នុងសប្តាហ៍នេះ អម្រែកនៃសម្ពាធនិងបញ្ហាកាន់តែច្រើនឡើងធ្លាក់ទៅលើអ្នកនយោបាយចំណូលថ្មី គឺលោកស្រីថែថងឋានឈិននវត្ត។ ដែលគណបក្សភឿថៃ ប្រសិនបើតុលាការចាត់ទុកថាជាការឃុំខ្លួនរបស់លោកតាក់ស៊ីននៅមន្ទីរពេទ្យខុសច្បាប់មែននោះ ហើយលោកតាក់ស៊ីនអាចជាប់ពន្ធនាគារ ខណៈកូនស្រីរបស់លោកកំពុងប្រឈមវិបត្តិទំនុកចិត្តរួចទៅហើយក្នុងនាមជានាយករដ្ឋមន្ត្រី ស្របពេលប្រជាជនថៃជាច្រើនអស់ជំនឿដោយសាររាជរដ្ឋាភិបាលមិនអាចដោះស្រាយរាល់វិបត្តិដែលកំពុងផុសឡើងជាលំដាប់បែបនេះ។ ជាក់ស្ដែងការឡើងកម្ដៅនៃវិវាទព្រំដែនជាមួយកម្ពុជាក៏បានធ្វើឲ្យរាជរដ្ឋាភិបាលថៃក្រោមការដឹកនាំរបស់លោកស្រីផែផងឋានរងការប៉ះទង្គិចជាមួយយោធាដ៏មានឥទ្ធិពលខាងនយោបាយរបស់ប្រទេសថៃផងដែរ ខណៈរបបយោធាថៃធ្លាប់បានផ្ដួលរលំអតីតរាជរដ្ឋាភិបាលថាក់ស៊ីនក្នុងឆ្នាំ2006 និងលោកស្រីយីងឡាក់ក្នុងឆ្នាំ2014។ ជាមួយគ្នានេះ ក្រមជាតិនិយមកំពុងពិនិត្យមើលការដោះស្រាយកិច្ចចរចាសំខាន់ៗរបស់រាជរដ្ឋាភិបាលជាមួយប្រទេសជិតខាងដូចជាកម្ពុជា ក្នុងកិច្ចចរចាគណៈកម្មាធិការព្រំដែនចម្រុះ JBC នៅថ្ងៃទី14មិថុនាខាងមុខនេះ ចំពេលកើតឡើងនូវភាពមិនសប្បាយចិត្តជាសាធារណៈជុំវិញការគ្រប់គ្រងសេដ្ឋកិច្ចដែលកំពុងជាប់គាំង។ ជាមួយគ្នានេះ ក្រុមអ្នកវិភាគអះអាងថា លទ្ធផលអវិជ្ជមានលើសំណុំរឿងលោកថាក់ស៊ីន សម្ពាធសេដ្ឋកិច្ច ជម្លោះព្រំដែន និងជុំវិញឲ្យមានសម្ពាធលើរាជរដ្ឋាភិបាលបច្ចុប្បន្ននិងគណបក្សភឿថៃ ទាំងនេះនៅក្នុងក្រមចម្រុះនិងក្នុងចំណោមសាធារណជន។ រដ្ឋបាលគណបក្សភឿថៃកំពុងដោះស្រាយដើម្បីរកច្រកចេញពីជម្លោះព្រំដែនជាមួយកម្ពុជាកុំឲ្យអូសបន្លាយយូរជាងនេះ។ យ៉ាងណាអ្នកឯកទេសខាងវិទ្យាសាស្ត្រនយោបាយបានសន្មតថា កិច្ចពិភាក្សា JBC ជាមួយកម្ពុជាខាងមុខប្រហែលជាមិននាំទៅរកដំណោះស្រាយនោះទេ។ ឥឡូវនេះប្រទេសថៃកំពុងប្រឈមមុខនឹងបញ្ហាសន្តិសុខ ហើយក្រមជាតិនិយមជ្រុលកំពុងកើនឡើងដូចផ្សិតត្រូវទឹក ស្របពេលការដឹកនាំរបស់រាជរដ្ឋាភិបាលមានភាពទន់ខ្សោយ ប្រការនេះនាំឲ្យប្រជាជនថៃមួយចំនួនចាប់ផ្ដើមអំពាវនាវឲ្យមានរដ្ឋប្រហារ។ ក្រៅតែពីវិវាទដីព្រំដែនជាមួយកម្ពុជា ថៃក៏ប្រឈមភាពតានតឹងកាន់តែខ្លាំងឡើងនៅតាមព្រំដែនថៃមីយ៉ាន់ម៉ាផងដែរ ខណៈការបោះបង្គោលព្រំដែនមិនទាន់ច្បាស់លាស់ ដែលនាំឲ្យមានការប៉ះទង្គិចគ្នារវាងទាហានថៃនិងទាហានរបបសឹកមីយ៉ាន់ម៉ា។ ចំណែកឯខេត្តនៅជាប់ព្រំដែនភាគខាងត្បូងជាមួយប្រទេសម៉ាឡេស៊ីក៏រមែងផុសឡើងនូវភាពចលាចលថ្មីៗ ដែលនាំឲ្យជម្លោះកក្រើកឡើងឥតល្ហែរវាងពុទ្ធសាសនិកនិងពុទ្ធសាសនិកអ៊ីស្លាមក្នុងតំបន់ដែលរួមមានខេត្ត4 គឺខេត្តយ៉ាឡា ប៉ាតានី ណារាធិវត្ត និងខេត្តសុងខ្លា។ ទាំងនេះហើយគឺជាលហើយកយ៉ាងសត់ជុំវិញភាពផុយស្រួយនៃគណបក្សភឿថៃ និងកំសោយនៃរាជរដ្ឋាភិបាល ដែលជំរុញឲ្យមានការតវ៉ាបះបោរ ឬក៏អាចឈានដល់មានរដ្ឋប្រហារពីសំណាក់ក្រមជាតិនិយមក៏អាចថាបាន។